ណណាទៅដាក់ទៅអេកូនចៅឯមេនិយាយឆ្លងឆ្លងគ្នាទៅអូមេមេដល់ណាមេចាក់ហូមនេះអូចាប់ហើយចឹងបងចាក់ហូមនេះណាចុះទៅនិយាយទៅម៉ាស្ការគ្រូដល់ណាគ្រូទៅហើយទៅមិនថាមិនថាទៅដល់ណាហើយគុនណាយគុនអើទៅទៅនិយាយទៅទៅនិយាយទៅគេមិននិយាយមួយម៉ាត់ទៅនិយាយដាក់លេខអត់ដាក់លេខអត់ទៅគឺយន្តមុខហៅយន្តក្រោយទៅទៅយន្តមុខហៅក៏យន្តក្រោយអើតើទៀតអាមិនហៅម្ដងឯងហៅច្រើនដងគេចុចចុចវាទៅនិយាយឆ្លើយចុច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 លឺទៅគឺយន្តមុខហៅយន្តក្រោយតើឡៅរៀនចុចចុចបើយើងអត់ចេះទៅគឺយន្តមុខហៅយន្តក្រោយទៅយន្តមុខហៅក៏យន្តក្រោយអើអើលឺតែលឺទៅហើយហើយស្ដាប់ចុចចុចចេញតលោកឆ្លើយមកវិញតើតើយន្តមុខហៅគឺយន្តក្រោយដល់ណាយន្តក្រោយតើដល់ណាគឺយន្តក្រោយហើយនិយាយគោយន្តក្រោយណាស្បែកជើងហ្នឹងរឿងទៀតឡងជើងបែកជើងនេះនោះណាទុកឲ្យគោយន្តតើហៅហៅដល់លោកឆ្លើយមកតើគឺយន្តមកហៅយន្តក្រោយមែនអ្នកចុះពីដើមរាំងចុះតាមណាមកតាមណាមិញនោះចុះសាមជើងមកណាមកដល់នេះវិញបាត់ហើយខ្ញុំថតមួយខ្ញុំថតមកថតរៀងឯងមិនថតមនុស្សទេថតមនុស្សទេមនុស្សក៏ថតតែថតថតគាត់ខំបេះថតក៏ទៀតតោះអត់ចិត្តទេអត់ចិត្តតែគេថតយកទៅផ្លឹករៀងចឹងអត់អីទេនៅហ្នឹងឯងទៅជួយជួយថតទៅមែនទេនោះឯងអានោះញ៉ាំបានទៅញ៉ាំទៅញ៉ាំតិចញ៉ាំទៅអូហ្នឹងឯងផាត់ថតវីដេអូផង YouTube មកអូណ៎ល្អបានដាក់តែមិនតិចទៅហៅទៅគឺយន្តមកហៅយន្តក្រោយហើយយកគេគ្រូទៅដាក់កត្រកមកក្រាប់មកអាមកលេបានហើយអរគុណច្រើនមកណាយើងមានប្រហុកគ្រឿងអញណាទៅណាណាមកណាវិញឥឡូវណាទៅវិញអូមកទៅវិញទៅវត្តទៅណ៎ទៅកន្លែងនោះណាញៀវមកច្រើនញៀវមកហើយណ៎ញៀវមកច្រើនទៀតទៀតទៅមកទៀតមកទៅទៅទៅតាមញៀវមកយូរហើយតែត្រាប់ទៅវិញទៅមកបីអូត្រាប់លោកនេះឆាប់លួចអឺបងកាន់ឡើយបើជីឡានណាតោះមកណាញោមជីឡានមកនោះចូលដល់ព្រោះខ្ញុំជួយពុកជីងហើយបានទេមកគូឆ្លាក់ឡានទៅអេកូនណាងើបអូនេះបាត់វិញមកបើទៀតឡានឥឡូវទៅខាងណាវិញយើងទេពីយន់នឹងមិនអីអានអាយគោមហ៎នោះអាយគោនោះមេតោះអើយគុនហ៊ុនបើប្រាប់តាគយន្តមកហៅយន្តក្រោយហ្នឹងហើយប្រាក់យន្តហ្នឹងມັນបើគាត់តោះឲ្យមេអ្នកបើផ្សេងទៅមើលឈ្មោះមេហៅនោះមើលមើលតាមមេនោះនោះអាឡូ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 ចាក់ខ្ញុំមកដល់វាល្មាច់មិនអើគយន្តនោះវាជិះផងតែមិនដែរគយន្តនោះមិនមែនរបស់យឺតទេមិនក៏
មិនសៃលោកគ្រូអូកូឡាស៊ីខ្ញុំចុះដាក់លម្អយតាមផ្លូវទៅទៅប៉ែហ្នឹងក្រៃយកនឹងយកហ្នឹងមីហៅឡូឡូក្រៃនោះមិនបើណាលោកបងឯនោះមិនបើអីក៏ងាប់ចាំបើកឲ្យកាន់អ្នកមួយមួយគ្រូមិនចូលទេមកគួយឲ្យគ្រូតាក់តងមកបាទជីមតូនតិចមើលអើមិនអីមិនអីក៏យន់នៅណយណានៃលឹងខ្ញុំទៅហើយតោះអើបើឲ្យលឿនណាបើលឿនណាមែនលីសោចណាកណាកណាកប់កប់អើបញ្ញាមកលឿនមកចូលយកជីវ៉ាមកទៅប៉ែតាមផ្លូវញ៉ែម៉ាយទៅមានម៉ាយផងខំហ៎ជីវ៉ានេះបើយើងនេះចង់ដល់ឡាព្រះបាននេះព្រះមួយទៀតហើយដល់ផាឈូហើយមើលឲ្យផាឈូលោកដាក់ក្នុងគេហើយផ្សាយពងបើវិញដាក់ផាត្រង់នោះផាឈូអូមកមួយឈួតដែរឈួតចោលផងអូនេះជាជောដើមជောពជាបរតដួសជောញោមដងជောដងអីនៅត្នេះហើយតាមនេះនេះកន្លែងព្រះតាមបពែលអូហាមពោះហើយហោះហួតដូចលេនោះណែណែអឡូអឡូតំតានគុនណែណែខាអាយហៅអាយគោមអត់ណែនយបល់ចម្រើនពោញាតញោមតាមផ្លូវអូលោកគ្រូឥឡូវទេសមិនសូមនិយាយច្រើនពីដើមអូពុទ្ធបរិស័ទចប់ដើមមកចាក់ពូឯងគេដល់ចប់ទេពុទ្ធបរិស័ទក្នុងប្រទេសក្រៅប្រទេសបងប្អូនជនរួមមកមកឲ្យបានធំជ័យបងប្អូនជនរួមជាតិពុទ្ធបរិស័ទបងឆានបាយចប់ទេលពូនបងឆានបាយអូយឃ្លានមិនឃ្លានណាឡើយនេះបងថាមិនចេញកណ្ដាដាក់មុនឡើយឡើយតាញាតយោមជុំទេក្រៅទេនេះស្ពានចំស្ពានធ្វើត្រង់ព្រិញធម្មតាទេបងចុះតាមនេះខ្ញុំមកឡងមេមេរត់អីមេមកឡងចឹងវាមកចង់ទីនេះអពីដល់ដល់បងប្អូនណាទៅគុំណាឡងទៅសេវថាអាចណាយបងលោកណាចឹងដល់ណាដល់ខ្លួនទៅថាណាទៅមកធានថាក់បាច់ធានលឺទៅអស់ក្លាសអរងទៅដើមនេះមិនចង់រឹកនេះទៅគិតអពីទៅវិញណាផាំងទៀតអាចណាយយក
ស្អីគេអញរួចមើលមិនឃើញកពើមិនឃើញស្អីមិនឃើញប៉ាមជាខាងទៀតអានទឹកនេះណាកាប់កាប់និយាយដល់បែរឲ្យខ្លែងខ្មោចនេះអត់មើលយំឃើញទូស្អីគេអាត្បាល់យោនឹងទូទូទូហូតនិយាយពីប៉ាក់ទៀតក្រយទៀតខាងទៀតប្រូចទៅរយដល់នេះអាទូនេះឡើយអត់មិនឈប់ទូអាគាត់ទូអូពុកតប៉ែជាមួយគ្នាហើយនេះចម្រើនពោញាតញោមជន់រួមជាតិក្នុងទេក្រៅទេយកស្ដាយលោកគ្រូជាទេបាទពីយប់លួនសវាតសូមចម្រើនពោបានចឹងតើបានលោកជារបានបច្ច័យមកកលសានពីហូហែផលលោកយូយូជិតខញោមឡើងញោមឡើងចាំពាកជាហូហែហូហែហូហែអឺបាច់ចឹងចាំថ្ងៃថ្ងៃនិយាយទៅជាមួយទូរស័ព្ទម្នាក់ឯងទេបាត់ញោមមួយទៀតទៅណាបងញោមជិះប្រកាច់ត្រលត្រលត្រលតែឯងជិះតាមតាមចឹងគេនិយាយថាជិះយឺតជាងគេទៅភ្លឿនហើយជិះប្រកាច់ត្រលត្រលតើមកខ្មិចមកយ៉ាងនេះអញ្ចឹងទេទៅទៅហើយទៅណាហើយហាទៅទៀតទៅយូរនៅបងវល់ទៅប៉ែនោះទៅប៉ែយ៉ាងម៉េចជួបមេទៀតនោះ